គុណដល់ព្រះទ្រង់ហើយជាពេលវេលាជាបន្តនោះគឺជាការដែលយើងត្រូវចូលមកស្ដាប់នៅព្រះបន្ទូលរបស់ព្រះទ្រង់ហើយព្រះបន្ទូលដែលត្រូវប្រកាសនៅក្នុងសប្តាហ៍នេះមានអត្ថបទថាព្រះយេស៊ូវដេញអរិយយើងឃើញថាមនុស្សភាគច្រើននៅក្នុងពិភពលោកនេះរស់នៅក្នុងអំពើបាបនិងទុក្ខវេទនាមូលហេតុធំបំផុតដែលមនុស្សជួបបញ្ហានេះគឺដោយសារតែមានសាតាំងនិងវិញ្ញាណអាក្រក់នៅក្នុងពិភពលោកនេះចាប់ពីក្រោយដែលអរិយសាតាំងបានលបួងមនុស្សដំបូងគឺអាដាមនិងអេវ៉ារហូតមកដល់ពេលនេះអរិយបានលបួងនិងធ្វើឲ្យមនុស្សរស់នៅជាទាសករនៃអំពើបាបហើយដោយហេតុនោះមនុស្សត្រូវរស់នៅក្នុងទុក្ខវេទនាប៉ុន្តែនៅពេលដែលព្រះយេស៊ូវបានសង្គ្រោះមនុស្សមានបាបទាំងអស់ទ្រង់បានយកឈ្នះលើអរិយសាតាំងហើយបានប្រទានសេរីភាពនិងជ័យជំនះដល់ពួកគេដូច្នេះនៅពេលព្រះយេស៊ូវបំពេញពន្ធកិច្ចនៅលើពិភពលោកនេះទ្រង់បានដេញអរិយចេញពីមនុស្សដែលមានអរិយចូលរយៈនេះព្រះយេស៊ូវទ្រង់បង្ហាញថាទ្រង់មានអំណាចក្នុងការសង្គ្រោះមនុស្សមានបាបពីសាតាំងនិងវិញ្ញាណអាក្រក់ក្នុងព្រះបន្ទូលដែលយើងអាននៅថ្ងៃនេះមានបង្ហាញពីហេតុការណ៍មួយដែលព្រះយេស៊ូវទ្រង់បណ្ដេញអរិយសាតាំងចេញតាមរយៈព្រះបន្ទូលនេះខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងរៀនពីគន្លឹះក្នុងការទទួលបានសេរីភាពនិងជ័យជំនះខាងវិញ្ញាណដោយអំណាចរបស់ព្រះយេស៊ូវហើយតាមរយៈនេះសូមលោកអ្នកបងប្អូនក្លាយជារាជរបស់ព្រះដែលរស់នៅដោយមានជ័យជំនះលើផែនដីនេះជារៀងរាល់ថ្ងៃចំណុចទី1អោដំណរមនុស្សដែលមិនជឿអើយព្រះយេស៊ូវបាននាំពេត្រុសយ៉ាកុបនិងយូហានឡើងលើភ្នំខ្ពស់មួយនៅទីនោះព្រះយេស៊ូវទ្រង់បានបង្ហាញឲ្យគេឃើញសភាពផ្លាស់ប្រែដ៏រុងរឿងរបស់ព្រះទ្រង់នៅទីនោះទ្រង់បានជួបលោកម៉ូសេនិងលោកអេលីយ៉ាហើយបានមានបន្ទូលអំពីការសុគតរបស់ទ្រង់នៅក្រុងយេរូសាឡិមបន្ទាប់ពីទ្រង់បានបង្ហាញការដ៏អស្ចារ្យនៅលើភ្នំហើយព្រះយេស៊ូវទ្រង់បានយាងចុះមកជាមួយពួកសិស្ស3នាក់ពេលទ្រង់យាងចុះពីលើភ្នំមកទ្រង់បានទតឃើញពួកសិស្សផ្សេងទៀតនិងពួកអាចារ្យកំពុងជជែកគ្នានៅឯជើងភ្នំទ្រង់បានមានបន្ទូលសួរពួកគេថាតើមានអ្វីកើតឡើងបរិសុទ្ធម្នាក់បានចូលទៅជិតព្រះយេស៊ូវហើយទូលទ្រង់ថាគាត់បាននាំកូនប្រុសដែលមានអរិយចូលមកឯទ្រង់ប៉ុន្តែពួកសិស្សមិនអាចព្យាបាលកូននោះបានទេនៅពេលដែលពួកសិស្សមិនអាចព្យាបាលកូនប្រុសរបស់បុរសនោះបានពួកអាចារ្យបានរិះគន់ពីការអសមត្ថភាពរបស់ពួកគេពេលព្រះយេស៊ូវបានសន្តាប់ឮពីស្ថានភាពដែលកើតឡើងទ្រង់បានស្ដីបន្ទោសថាអោដំណរមនុស្សដែលមិនជឿអើយតើត្រូវឲ្យខ្ញុំនៅជាមួយនឹងអ្នករាល់គ្នាដល់កាលណាតើព្រះយេស៊ូវកំពុងស្ដីបន្ទោសអ្នកណាដំបូងទ្រង់បានស្ដីបន្ទោសដល់ពួកសិស្សអំពីកង្វះសេចក្តីជំនឿនិងអសមត្ថភាពរបស់ពួកគេក្នុងការដេញអរិយប៉ុន្តែការស្ដីបន្ទោសរបស់ព្រះយេស៊ូវមិនមែនចំពោះតែពួកសិស្សប៉ុណ្ណោះទេពីព្រោះព្រះយេស៊ូវបានមានបន្ទូលថាអោដំណរមនុស្សដែលមិនជឿពាក្យថាដំណរមិនមែនសំដៅលើមនុស្សមួយចំនួនតូចនោះទេប៉ុន្តែសំដៅលើមនុស្សទាំងអស់នៅសម័យនោះគឺទ្រង់កំពុងតែចង្អុលបង្ហាញពីស្ថានភាពរបស់មនុស្សនៅសម័យនោះដែលកំពុងរស់នៅក្នុងទុក្ខវេទនាយ៉ាងធំដោយសារគ្មានសេចក្តីជំនឿចំពោះព្រះទ្រង់ក៏មានបន្ទូលផងដែរថាសេចក្តីជំនឿចំពោះព្រះគឺជារឿងសំខាន់បំផុតដែលគេត្រូវការនៅសម័យនោះបន្ទាប់ពីស្ដីបន្ទោសពួកគេហើយព្រះយេស៊ូវបានបញ្ជាឲ្យនាំក្មេងប្រុសនោះមកឯទ្រង់
នៅពេលដែលមនុស្សនាំក្មេងប្រុសនោះមកឯព្រះយេស៊ូវអារក្សដែលចូលក្មេងនោះវាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលឃើញព្រះយេស៊ូវក្មេងប្រុសនោះក៏ប្រកាច់ដួលននាលនៅដីទាំងបែកពពុះមាត់យើងមើលនៅក្នុងខទី20ដោយសារតែអរិយសតាំងស្គាល់ព្រះយេស៊ូវថាទ្រង់ជាព្រះជាបុត្រានៃព្រះហើយកោតខ្លាចទ្រង់បានជាវាធ្វើបែបនោះដល់ក្មេងប្រុសនោះចំណុចទី2ការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿពេលក្មេងប្រុសនោះដួលប្រកាច់ននាលនៅដីទាំងបែកពពុះមាត់ព្រះយេស៊ូវបានសួរឪពុករបស់ក្មេងប្រុសថាវាបានឈឺដូច្នេះជាយូរប៉ុន្មានមកហើយឪពុកបានឆ្លើយថាតាំងតែពីតូចមកជួនកាលក៏បោះវាទៅក្នុងភ្លើងក្នុងទឹកជាញយៗដើម្បីនឹងបំផ្លាញវាទៅនេះបង្ហាញថាក្មេងប្រុសនោះបានរងទុក្ខដោយសារអារក្សអស់រយៈពេលយូរណាស់មិនត្រឹមតែប៉ុណ្ណោះទេទុក្ខវេទនាដែលក្មេងប្រុសនោះបានទទួលស្ទើរតែស្លាប់ឥឡូវនេះដែរអារក្សលំបួងមនុស្សនាំពួកគេឲ្យប្រព្រឹត្តអំពើបាបហើយធ្វើឲ្យពួកគេរស់នៅក្នុងការរងទុក្ខដោយសារអំពើបាបអារក្សកំពុងបំផ្លាញជីវិតមនុស្សយើងត្រូវតែចងចាំថាសេចក្តីលំបួងគឺនឹងការវាយប្រហាររបស់អរិយសតាំងស្ថិតនៅជុំវិញយើងហើយសូមចងចាំថាយើងមានខាងវិញ្ញាណជាមួយនឹងអារក្សហើយយើងត្រូវតែតយុទ្ធប្រឆាំងទាស់នឹងអារក្សឪពុករបស់ក្មេងប្រុសនោះបានទូលទៅកាន់ព្រះយេស៊ូវថាបើលោកអាចនឹងជួយបាននោះសូមអាណិតមេត្តាជួយយើងខ្ញុំផងហេតុអ្វីបានជាឪពុករបស់ក្មេងប្រុសនោះនិយាយបែបនេះនៅពេលដែលឪពុករបស់ក្មេងប្រុសនោះនាំកូនរបស់គាត់មករកពួកសិស្សរបស់ព្រះយេស៊ូវនោះគាត់បានគិតថាពួកសិស្សរបស់ព្រះយេស៊ូវនឹងអាចដេញអារក្សចេញបានប៉ុន្តែនៅពេលដែលពួកសិស្សរបស់ព្រះយេស៊ូវមិនអាចដេញអារក្សចេញបានទេឪពុករបស់ក្មេងប្រុសនោះក៏មានការខកចិត្តហើយនៅពេលដែលឪពុករបស់ក្មេងប្រុសបានជួបព្រះយេស៊ូវនោះគាត់ក៏សង្ស័យថាដោយសារពួកសិស្សរបស់ទ្រង់មិនអាចដេញអារក្សចេញបាននោះគ្រូក៏មិនអាចដេញអារក្សចេញបានដែរពេលនោះព្រះយេស៊ូវបានស្ដីបន្ទោសឪពុករបស់ក្មេងប្រុសនោះថាបើអាចនឹងជឿបាននោះការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿក្នុងខទី23នៅទីបំផុតបញ្ហាធំបំផុតដែលពួកគេមាននោះគឺកង្វះសេចក្តីជំនឿព្រះយេស៊ូវមានបន្ទូលថាមូលហេតុដែលមិនអាចដេញអារក្សចេញពីក្មេងប្រុសនោះបានមិនមែនដោយសារតែប្រជាស្ដាររបស់ព្រះយេស៊ូវមិនគ្រប់គ្រាន់នោះទេប៉ុន្តែដោយសារតែអ្នកដែលចង់ប្រើប្រជាស្ដាររបស់ព្រះយេស៊ូវគេខ្វះសេចក្តីជំនឿលោកអ្នកបងប្អូនតើលោកអ្នកបងប្អូនចង់ទទួលបានការអត់ទោសបាបនិងចង់ទទួលសេចក្តីសង្គ្រោះតាមរយៈព្រះយេស៊ូវទេតើត្រូវធ្វើបែបណាទៅគឺត្រូវតែជឿព្រះយេស៊ូវតើលោកអ្នកបងប្អូនចង់ប្រើប្រជាស្ដាររបស់ព្រះយេស៊ូវដែលមានគ្រប់ទាំងអំណាចនៅស្ថានសួគ៌និងផែនដីដែរឬទេលោកអ្នកបងប្អូនត្រូវតែជឿព្រះយេស៊ូវដែរបន្ទាប់ពីឮព្រះបន្ទូលរបស់ព្រះយេស៊ូវឪពុករបស់ក្មេងនោះបានបន្លឺឡើងថាខ្ញុំជឿហើយលោកម្ចាស់អើយសូមជួយចំពោះសេចក្តីណាដែលខ្ញុំមិនជឿផងឪពុករបស់ក្មេងប្រុសនោះបានរកឃើញបញ្ហារបស់គាត់តាមរយៈព្រះបន្ទូលរបស់ព្រះយេស៊ូវហើយបានបន្លឺសំឡេងឡើងទូលសូមសេចក្តីជំនឿពីព្រះយេស៊ូវពោលគឺសំណូមពរអធិស្ឋានទី1ដែលយើងត្រូវទូលសូមពីព្រះនោះគឺយើងត្រូវតែអធិស្ឋានសូមសេចក្តីជំនឿរឹងមាំដែលអាចទុកចិត្តព្រះនិងពឹងផ្អែកលើទ្រង់ 100% ចំណុចទី3នោះគឺដោយសារតែអធិដ្ឋានហើយព្រះយេស៊ូវទ្រង់បានកំហែងទៅវិញ្ញាណអាស្រោចក្នុងក្មេងប្រុសនោះដោយបន្ទូលថាណែ
អារៈក៏ថ្លង់អើយអញបង្គាប់ឲ្យឯងចេញពីវាទៅកុំឲ្យចូលវាទៀតឡើយនៅក្នុងខទី25ព្រះយេស៊ូវទ្រង់មិនត្រឹមតែដេញអារៈចេញពីក្មេងប្រុសនោះទេថែមទាំងបានរារាំងខាងឯវិញ្ញាណមិនឲ្យអារៈចូលក្មេងប្រុសនោះទៀតឡើយនៅពេលដែលព្រះយេស៊ូវបញ្ជាបែបនេះអារៈបានធ្វើឲ្យក្មេងប្រុសនោះស្រែកហើយប្រកាច់យ៉ាងខ្លាំងមុនពេលចាក់ចេញពីក្មេងប្រុសនោះទៅសភាពរបស់ក្មេងប្រុសនៅពេលនោះមើលទៅដូចជាចិត្តស្លាប់ប៉ុន្តែព្រះយេស៊ូវបានចាប់ដៃក្មេងប្រុសនោះហើយលើកក្មេងប្រុសនោះឡើងក្មេងប្រុសនោះក៏ក្រោកឡើងនេះបង្ហាញថាវិញ្ញាណនិងជីវិតរបស់ក្មេងប្រុសនោះដែលបានដួលរលំដោយសារអារៈត្រូវបានស្ដារឡើងវិញដោយព្រះជាស្ដារបស់ព្រះយេស៊ូវបន្ទាប់ពីក្មេងប្រុសនោះនិងឪពុករបស់គេត្រឡប់ទៅវិញពួកសិស្សបានសួរព្រះយេស៊ូវថាហេតុអ្វីបានជាយើងខ្ញុំដេញអារៈនេះពុំបានតាមពិតទៅពីមុនពួកសិស្សបានទទួលអំណាចដែលអាចដេញអារៈបានពីព្រះយេស៊ូវរួចហើយពីមុនពួកគេក៏ធ្លាប់បានដេញអារៈដែរនៅក្នុងគម្ពីរម៉ាកុសជំពូកទី6ខ13ក៏បណ្ដេញអារៈជាច្រើនហើយលាបប្រេងឲ្យមនុស្សជំងឺជាច្រើនបានជាដែរប៉ុន្តែហេតុអ្វីបានជាលើកនេះពួកគេមិនអាចបណ្ដេញអារៈចេញបានព្រះយេស៊ូវបានមានបន្ទូលថាដែលនឹងដេញអារៈបែបយ៉ាងនេះបាននោះគឺដោយសារតែអធិស្ឋានហើយនឹងតមពោលគឺទ្រង់បានបង្រៀនយើងថាការអធិស្ឋានគឺជាវិធីដែលព្រះបានប្រទានមកយើងសម្រាប់ធ្វើកិច្ចការខាងវិញ្ញាណប្រហែលជាពួកសិស្សបានបរាជ័យដោយសារតែនៅពេលដែលពួកគេបានជួបក្មេងប្រុសដែលមានអារៈចូលនោះពួកគេព្យាយាមដេញអារៈដោយមិនបានអធិស្ឋានពួកគេទំនងជាពឹងផ្អែកលើបទពិសោធន៍ពីមុនរបស់ពួកគេក្នុងការដេញអារៈការពឹងផ្អែកលើបទពិសោធន៍ផ្ទាល់ខ្លួននាំទៅរកការបរាជ័យខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងចងចាំថាយើងអាចធ្វើកិច្ចការខាងឯវិញ្ញាណបានតែតាមរយៈការអធិស្ឋានដែលជាវិធីរបស់ព្រះប៉ុណ្ណោះតាមរយៈការអធិស្ឋានយើងអាចទទួលបានលទ្ធផលពីរយ៉ាងទី1នៅពេលដែលយើងអធិស្ឋាននឹងធ្វើឲ្យយើងបោះបង់ចោលបំណងចិត្តនិងគំនិតផ្ទាល់ខ្លួនរបស់យើងហើយស្វែងរកបំណងព្រះハរតីរបស់ព្រះវិញប៉ុន្តែនៅពេលពួកសិស្សបានជួបក្មេងប្រុសដែលមានអារៈចូលពួកគេចង់បណ្ដេញអារៈចេញដោយខ្លួនឯងនិងទទួលបានការសរសើរពីអ្នកដទៃពួកគេមិនបានអធិដ្ឋានទេផ្ទុយទៅវិញពួកគេធ្វើសកម្មភាពតាមចិត្តខ្លួនឯងហើយទីបំផុតក៏បរាជ័យលទ្ធផលទី2ការអធិដ្ឋានធ្វើឲ្យយើងទទួលបានអំណាចរបស់ព្រះពីមុនព្រះយេស៊ូវធ្លាប់ប្រទានអំណាចរបស់ទ្រង់ដល់ពួកសិស្សដែលនៅពេលដែលទ្រង់ចាត់ពួកគេទៅទីវាលពន្ធកិច្ចប៉ុន្តែអំណាចដែលពួកសិស្សទទួលបានពីព្រះយេស៊ូវនោះមិននៅជាមួយពួកគេជារៀងរហូតនោះទេពួកគេត្រូវតែទទួលអំណាចខាងវិញ្ញាណពីព្រះយេស៊ូវទៀតតាមរយៈការអធិដ្ឋានប៉ុន្តែពួកសិស្សបានព្យាយាមប្រើកម្លាំងផ្ទាល់ខ្លួនដើម្បីដេញអារៈដោយមិនអធិដ្ឋានហើយទីបំផុតពួកគេក៏បរាជ័យទៅនៅក្នុងសេចក្តីសន្និដ្ឋានបញ្ចប់លោកអ្នកបងប្អូនជាទីស្រឡាញ់តើអ្វីទៅជាគន្លឹះក្នុងការយកឈ្នះលើសេចក្តីល្បួងរបស់សាតាំងនិងវិញ្ញាណអាក្រក់នៅក្នុងលោកនេះហើយទទួលបានជ័យជំនះខាងឯវិញ្ញាណនោះគឺមាននៅក្នុងការអធិដ្ឋានខ្ញុំសង្ឃឹមថាលោកអ្នកបងប្អូននឹងអធិដ្ឋានជារៀងរាល់ថ្ងៃទូលសូមឲ្យព្រះទ្រង់ការពារជីវិតរបស់លោកអ្នកបងប្អូនដោយព្រះហស្ថរបស់ទ្រង់ខ្ញុំក៏សង្ឃឹមថាលោកអ្នកបងប្អូននឹងស្គាល់បំណងព្រះハរតីរបស់ព្រះតាមរយៈការអធិដ្ឋានហើយទូលសូមឲ្យបានពេញដោយព្រះជាស្ដារបស់ព្រះគឺនៅពេលនោះហើយដែលយើងនឹងមានជ័យជំនះខាងវិញ្ញាណជារៀងរាល់ថ្ងៃដោយអំណាចមកពីព្រះមិនត្រឹមតែប៉ុណ្ណោះទេយើងនឹងអាចបំពេញបេសកកម្មក្នុងការសង្គ្រោះព្រលឹងដែលកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់សាតាំងនិងវិញ្ញាណអាក្រក់ហើយស្ដារជីវិតរបស់ពួកគេបានឡើងវិញសូមលោកអ្នកបងប្អូនខ្លាចជារាជ
ដ៏ពិតនៃព្រះដែលរស់នៅដោយមានអំណាចដ៏អស្ចារ្យនេះពីព្រះបាទឥឡូវនេះសូមបានអធិស្ឋានជាមួយនឹងខ្ញុំក្រោយដែលយើងបានស្ដាប់នៅសេចក្តីអធិប្បាយហើយអរព្រះបិតាអើយយើងខ្ញុំអរព្រគុណដល់ព្រះទ្រង់ចំពោះព្រះបន្ទូលដែលព្រះអង្គម្ចាស់បានបង្ហាញមកកាន់យើងខ្ញុំសូមព្រះទ្រង់បានប្រទានពរជាបន្តឲ្យសេចក្តីជំនឿរបស់យើងខ្ញុំកាន់តែរីកចម្រើនឡើងទៅចំពោះព្រះទ្រង់កុំឲ្យយើងខ្ញុំបានរស់នៅដោយមានការពឹងផ្អែកទៅលើខ្លួនឯងនោះឡើយប៉ុន្តែសូមឲ្យយើងខ្ញុំបានពឹងផ្អែកទុកចិត្តទៅកាន់ព្រះអង្គ 100% កុំឲ្យយើងខ្ញុំបានពឹងលើកម្លាំងរបស់ខ្លួនឯងទេប៉ុន្តែឲ្យយើងខ្ញុំបានទុកចិត្តនឹងប្រភពនៃកម្លាំងនោះគឺជាព្រះយេស៊ូវផងដែរព្រះទ្រង់សូមឲ្យជីវិតរបស់យើងខ្ញុំបានមានការផ្លាស់ប្រែនោះគឺការរស់នៅដោយមានសេចក្តីអធិស្ឋានទៅចំពោះព្រះអង្គសូមឲ្យយើងខ្ញុំបានរស់នៅយ៉ាងខ្ជាប់ខ្ជួនដោយការអធិស្ឋាននោះជាអំណាចការអធិស្ឋានជាប្រភពនៃកម្លាំងទាំងអស់ផងដែរព្រះទ្រង់សូមឲ្យជីវិតរបស់យើងខ្ញុំនៃការរស់នៅលើពិភពលោកនេះអាចយកឈ្នះទៅលើអរិយសតាំងអាចយកឈ្នះទៅលើវិញ្ញាណអាក្រក់នៅលើពិភពលោកនេះបានសូមឲ្យយើងខ្ញុំបានពោពេញទៅដោយអំណាចចេស្តាដែលមកអំពីព្រះអង្គជារៀងរាល់ថ្ងៃយើងខ្ញុំតែងតែរក្សាពេលចាំយាមរក្សាពេលអធិស្ឋានទៅចំពោះព្រះទ្រង់សូមបានបង្ហាញព្រះハរតីរបស់ព្រះអង្គហើយប្រទានពរនៅព្រះハរតីរបស់ទ្រង់មកកាន់យើងខ្ញុំផងដែរហើយយើងខ្ញុំជាម្នាក់ដែលរស់នៅមានបំណងព្រះハរតីរបស់ព្រះអង្គនៅក្នុងជីវិតអរព្រះគុណទ្រង់និងសរសើរដំណើរដល់ផងព្រះអង្គអធិស្ឋានអរព្រះគុណសម្រាប់ព្រះបន្ទូលនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន